ព័ត៌មានសេដ្ឋកិច្ចជាតិជាដំបូងនេះគឺតកតងទៅនឹងតំណាងក្រុមហ៊ុនខ្មែរ Beverages បន្តនាំយកទឹកប្រាក់លើកទឹកចិត្ត2 លានរៀលជូនទៅដល់គូស្វាមីភរិយាថ្មីពីកម្មវិធីទទួលបានចំណងដៃ2 លានរៀលពីស្រាបៀរកម្ពុជាតំណាងក្រុមហ៊ុនខ្មែរ Beverages ដែលជាក្រុមហ៊ុនផលិតស្រាបៀរកម្ពុជាបានបន្តនាំយកទឹកប្រាក់លើកទឹកចិត្តចំនួន2 លានរៀលបន្ថែមទៀតប្រគល់ជូនដល់គូស្វាមីភរិយាថ្មីមួយគូទៀតនៅក្នុងពិធីមង្គលការរបស់ពួកគាត់ដែលពិធីប្រគល់លុយដ៏ភ្ញាក់ផ្អើលនេះត្រូវបានធ្វើឡើងនៅខេត្តបន្ទាយមានជ័យមានប្រសាសន៍ក្នុងពិធីប្រគល់ប្រាក់សុទ្ធ2 លានរៀលខាងលើនេះតំណាងក្រុមហ៊ុនខ្មែរ Beverages ថ្លែងថាការចែករង្វាន់ប្រាក់សុទ្ធរបស់ស្រាបៀរកម្ពុជានៅពេលនេះបានសបញ្ជាក់ឲ្យឃើញថាក្រុមហ៊ុនលោកពិតជាបានផ្ដល់រង្វាន់ពិតៗជូនដល់អតិថិជនដែលរស់នៅគ្រប់ខេត្តក្រុងទូទាំងប្រទេសកម្ពុជាដើម្បីតបស្នងសងគុណចំពោះការគាំទ្រជឿជាក់និងតែងតែជាវស្រាបៀរកម្ពុជាយកទៅពិសានៅក្នុងកម្មវិធីជួបជុំសប្បាយរីករាយផ្សេងៗតំណាងក្រុមហ៊ុនខ្មែរ Beverages រូបនេះបានអះអាងដែរថាដើម្បីទទួលបានការភ្ញាក់ផ្អើលនេះគូស្វាមីភរិយាទាំងអស់ត្រូវជាវស្រាបៀរកម្ពុជាមកប្រើប្រាស់ក្នុងកម្មវិធីអាពាហ៍ពិពាហ៍របស់ខ្លួនក្នុងអំឡុងពេលខែកុម្ភៈរហូតដល់ពាក់កណ្ដាលខែឧសភាឆ្នាំ2018ខាងមុខនេះហើយក្រុមហ៊ុននឹងជ្រើសរើសគូស្វាមីភរិយាថ្មីមួយចំនួនទៀតដើម្បីរៀបចំការភ្ញាក់ផ្អើលនេះជូនចំណែករោងចក្រផលិតក្បឿងរបស់ក្រុមហ៊ុនជីបម៉ង់បាននាំចូលម៉ាស៊ីន